ខ្ញុំសូមបន្តភាករឿងនៅអូដំរីរឿងនៅខ្មែរយើងនោះមែនរឿងនៅខ្មែរយើងព្រោះនៅចិនអត់ទាន់បានអត់ទាន់បានថតថ្ងៃមុនតួចិនមកហើយមកថតជាមួយខ្ញុំហ៎ថតស្អីរឿងអីដែរមែនខ្ញុំឃើញមែនបង្ហោះបង្ហោះដែរខ្ញុំបានសែដែររឿងនេះខ្ញុំសូមនិយាយថាកាលពីម្សិលមិញថ្ងៃនេះមានក្រុមមួយក្រុមប្រហែលគ្នា30នាក់បានទៅចូលនៅតំបន់អូដំរីហើយបានទៅវាយកំទេចរបងរបស់គេហើយប្រមាថកាប់សម្លាប់គេប៉ុន្តែប្រជាពលរដ្ឋនៅទីនោះគឺគេមិនតបដៃគេមិនតបតគេមិននិយាយស្ដីគេមិននិយាយទាំងអស់គ្រាន់តែគេសួរថាតើបងប្អូនដែលមកបំពេញដីធ្លីនៅទីនេះមានច្បាប់ដែរឬទេចា៎គេឆ្លើយថាច្បាប់គេគឺនៅសាលាខេត្តគឺនៅសាលាខេត្តហើយបើចង់ដឹងសូមទៅសួរឯកឧត្តមអភិបាលខេត្តទៅអូឥឡូវចាប់ផ្ដើមធ្វើរបងមិនត្រឹមតែធ្វើរបងឥឡូវរៀបថ្មបាំងផ្លូវទៀតនេះគឺជាសកម្មភាពរបស់គេហើយមិនត្រឹមតែប៉ុណ្ណោះគេចាក់បាសច្រៀងរាំយ៉ាងសប្បាយរីករាយជាទីបំផុតពេលដែលអ្នកសារព័ត៌មានយើងចូលទៅខ្ញុំសុំហាមអ្នកសារព័ត៌មានរបស់យើងក្រុមការងាររបស់ខ្ញុំសូមកុំចូលទៅគៀកព្រោះនេះជាបញ្ហាព្រោះនេះជាបញ្ហាខ្ញុំសូមជម្រាបថារឿងដីនៅកន្លែងនេះអស់លោកលោកស្រីឯកឧត្តមលោកជំទាវតែងតែគិតថាដីតំបន់នេះជាដីប្រទៀងបតុងរវាងស្រុកស្ទឹងហាវនិងក្រុងព្រះសីហនុចា៎ក៏ប៉ុន្តែអស់លោកឯកឧត្តមអត់មើលទេអីលិខិតរបស់សម្ដេចកាឡាហោមសខេងដែលបានបែងចែកបែងថែដែនរដ្ឋបាលច្បាស់លាស់ដោយសារផលប្រយោជន៍ដោយសារបពុះបុគ្គលអាយដ ாம் លោកជំទាវមិនមើលអំពីផ្លូវច្បាប់ជាច្បាប់កតិយុត្តនោះទេគិតតែរឿងមួយថាអញមិនអនុវត្តតែប៉ុណ្ណោះអញ្ចឹងសួរច្បាប់ដែលចាញ់ហើយនេះវាគ្មានប្រយោជន៍រេតេឬក៏អីណាដូចដីតំបន់នេះទំនាស់វានៅទំនាស់ត្រង់ណាខ្ញុំមើលលិខិតទេទំនាស់ត្រង់ថាគូភាគីទាំងអស់អ្នកដែលទំនាស់បានដោះស្រាយបញ្ហារួចរាល់ចប់ហើយចា៎ព្រមទាំងបានអនុវត្តសាលក្រមស្ថាពរទទួលបានជោគជ័យគ្រប់គ្នាទៅទៀតនិយាយទៅនឹងនិយាយដល់ឡើយលោកមនសីណាដែលបានដាក់ពាក្យប្តឹងខ្ញុំនឹងលោកកៅលេងតំណាងឲ្យប្រជាពលរដ្ឋ149គ្រួសារប្តឹងខ្ញុំខ្ញុំអរគុណណាស់ដែលលោកបានប្តឹងខ្ញុំបើលោកមិនប្តឹងខ្ញុំតំបន់នេះវានៅតែអញ្ចឹងតែបើសិនជាបានប្តឹងខ្ញុំហើយទោះជីវិតខ្ញុំស្លាប់ក៏ខ្ញុំត្រូវតែហែកក្តាមឲ្យឃើញអាចឲ្យអស់ដែរនេះខ្ញុំសូមនិយាយអញ្ចឹងអាការអនុវត្តនឹងមិនមែនច្បាប់ទេចា៎ណាបរិយាចអញ្ញាស្ថាប័នពាក់ព័ន្ធទៅនឹងមិនមែនជាច្បាប់ទេហើយស្នងការនគរបាលខេត្តព្រះសីហនុដែលពាក្យបណ្ដឹងរបស់តំណាងគឺលោកមនសិនានិងលោកកៅលេងនេះដាក់ថា149គូសានេះដល់តែពេលគណៈកម្មការគេរកទៅវាអត់មាននៅក្នុងមូលដ្ឋាននោះ
វាមានតែ6គ្រួសារនិង20គ្រួសារទៀតដែលនៅក្នុង149គ្រួសារត្រូវបានបដិសេធថាមិនបានផ្ដិតមេដាយប្រដាំងនោះទេប្រដាំងលោកស្រីហឹមសវណ្ណរីមិនមែនប្រដាំងខ្ញុំទេប្រដាំងខ្ញុំមិនដឹងអ្នកណាខ្លះទេប៉ុន្តែខ្ញុំនៅរក្សាឯកសារ149គ្រួសារនេះបាទទី2ទៀតខ្ញុំសូមនិយាយរឿងដែលសាលាបុណ្យក្រសួងធម្មការនៅមន្ទីរធម្មការព្រមទាំងព្រះមិគុណខេត្តសូមឲ្យព្រះសង្ឃ2អង្គនិមន្តចេញពីកន្លែងសាលាបុណ្យនោះសិនប៉ុន្តែឯកឧត្តមជុនមីនបានអនុញ្ញាតឲ្យព្រះសង្ឃ2អង្គនោះនៅគង់នៅកន្លែងនោះដដែលរងចាំការដោះស្រាយវិវាទនេះចប់ខ្ញុំសូមជម្រាបទៅដល់ឯកឧត្តមវិញថាព្រះសង្ឃមិនមែនជាតថិជននិងគូភាគីនៃការទំនាស់ទេព្រោះអ្វីព្រោះនៅក្នុងការអនុវត្តសាលក្រមរបស់តុលាការបានຕົកសាលាបុណ្យនេះខាងកើត5ម៉ែត្រខាងលិច5ម៉ែត្រខាងជើង5ម៉ែត្រនិងខាងលិច10ម៉ែត្រសម្រាប់ຕົកឲ្យពុទ្ធបរិស័ទដែលរស់នៅក្នុងតំបន់នេះដើម្បីធ្វើបុណ្យធ្វើទានហើយបើគេធ្វើបុណ្យធ្វើទានគេត្រូវនិមន្តព្រះសង្ឃដើម្បីមកទទួលចង្ហាន់ឬក៏ទទួលអីផ្សេងផ្សេងអញ្ចឹងទៅនេះជាការពិតប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋឬក្រុមមួយក្រុមទៅកាប់ដើមអាកាសចារនឹងដើមព្រៃខ្ចោតបែរជារបាយការណ៍របស់សមត្ថកិច្ចថាកាប់ដើមចក្រមដើមបេងដើមធ្នង់ឯណានៅកន្លែងនឹងមានដើមបេងដើមធ្នង់នៅកន្លែងណាខ្ញុំចង់ដឹងអានឹងហើយដែលខ្ញុំឡើងទៅតែវាអត់ឃើញអាឡើងទៅនឹងហើយដែលត្រូវលោកងនសេនានិងលោកកែវលេងប្រដឹងខ្ញុំចោះលោកកែវលេងនិងលោកមនសេនាហៅអ្នកកសែតទៅនិយាយអំពីបញ្ហាតំណោះដីធ្លីនេះដែរម៉េចក៏គេមិនប្រដឹងណានេះជារឿងមួយបើសិនជាអស់លោកលោកស្រីមិនគិតឲ្យដល់វាអាចคล้ายទៅជាកលល្បិចដល់ខ្មៅងងឹតដែលធ្វើឲ្យចាស់អតិពលនិងកិត្តិយសដល់ប្រមុខដឹកនាំរដ្ឋាភិបាលដល់កិត្តិយសដល់ថ្លៃធ្នូរបស់ប្រទេសកម្ពុជាយើងដែលសម្បូរទៅដោយការដណ្ដើមដីធ្លីតើការដណ្ដើមដីធ្លីនេះនឹងក្រុមអាណាធិបតេយ្យកើតចេញពីណាកើតចេញពីឯកឧត្តមលោកជំទាវមួយចំនួននិងលោកអ្នកមានលុយមួយចំនួនដែលកំពុងតែបង្កចលាចលនៅក្នុងខេត្តព្រះសីហនុនៅក្នុងខេត្តព្រះសីហនុដូច្នេះខ្ញុំជូនព័ត៌មាននេះទៅដល់ឯកឧត្តមសាយសមាលរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងប្រធានក្រុមការងារចុះជួយខេត្តព្រះសីហនុនិងសម្ដេចកាឡាហោមសកខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងសម្ដេចតេជោមេត្តាជ្រាបជាព័ត៌មាននេះឥឡូវនេះចាប់ផ្ដើមហើយកាលមុនផ្ទុះនៅចំណោតអូត្រាវបន្តិចទៀតផ្ទុះនៅអូដំរីនេះច្បាប់និយាយថាជនទាំងឡាយណាដែលបានទៅអុកឡុកនិងទុនត្រៀនយកដីកម្មសិទ្ធិរបស់អ្នកដតីអចលនៈទ្រព្យអ្នកដតីត្រូវទទួលទោសយ៉ាងម៉េចដូចជាលោកឈិនសុកដូចជាលោកអីសវណ្ណរិទ្ធដែលតឡាការទៅនឹងយកទៅគុំខ្លួននេះតើរឿងអីហើយ149គ្រួសារនេះមានពាក្យបណ្ដឹងបលិហៅឬសង្កាត់ហៅមិនក៏អត់ចេញមុខមកហើយសហគមន៍នេះទទួលស្គាល់ដោយស្ថាប័នណាឬក៏មាត់និយាយរៀងរៀងខ្លួនហើយហៅសហគម
អញ្ចឹងបានសមត្ថកិច្ចទាំងអស់ត្រូវតែយល់អំពីរឿងនេះព្រោះខ្ញុំបានហៅលោកម៉ុនស៊ីណាបើសិនជាលោកត្រូវការខ្ញុំនៅក្នុងការបកស្រាយអំពីបញ្ហានេះនៅអូដំរីនេះខ្ញុំនឹងទៅគ្រប់ម៉ោងគ្រប់ពេលគ្រប់វេលាក៏ប៉ុន្តែគាត់អត់បានហៅខ្ញុំទេចាញ់មកជេរខ្ញុំប្រមាថខ្ញុំនឹងដាក់ពាក្យបណ្ដឹងខ្ញុំនិងបញ្ជាតុលាការឲ្យឃុំខ្លួនខ្ញុំអូខេហើយគេសួរថាចុះលោកហ៊ុនសុខាឯងពូហ៊ុនសុខាឯងអ៊ុំហ៊ុនសុខាឯងមិនប្រតិកម្មទៅវិញរឿងដែលគេប្រដឹងហ្នឹងពូលោកពូបានជួយប្រជាជនច្រើនណាស់ទូទាំងប្រទេសខ្ញុំនឹងទៅដែរខ្ញុំថាទេឈប់និយាយរឿងនេះមូលហេតុអីដែលខ្ញុំបានឲ្យនិយាយរឿងនេះនេះគឺជានីតិវិធីរបស់តុលាការតុលាការជាស្ថាប័នឯករាជ្យមួយដែលគ្មានស្ថាប័នណាទៅលូកលាន់និងរារាំងនោះទេបើសិនជាខ្ញុំគ្រាន់តែនិយាយព័ត៌មានវាคล้ายទៅជាអ្នកញុះញង់คล้ายទៅជាអ្នកផ្សំគំនិតក៏វាជារឿងល្អមើលដែរចោះឥឡូវនេះកបាត់ដេញការប្រជាជនវាយលបងគេណារត់ចូលទៅនៅតំបន់នោះតើនេះគេហៅថាជនអនាធិបតេយ្យដែរឬទេអញ្ចឹងបានខ្ញុំថាប្រជាជន149គ្រួសារខ្ញុំចង់ជួបណាស់ខ្ញុំចង់ជួបណាស់បើខ្ញុំនិយាយទៅខុសខ្ញុំមិនបានផ្ដល់ការនិយាយនេះជាភាពយុត្តិធម៌ដល់បងប្អូន100គ្រួសារកាប់ហ៊ុនសុខាចោលទៅខ្ញុំសុកចិត្តបូជាកាយបូជាជីវិតដើម្បីបងប្អូនឲ្យតែមានសុចរិតភាពតែខ្ញុំនិយាយថាអ្នកនៅពីខាងក្រោយខ្នងដែលបង្ករឿងនេះកំពុងតែឈានចូលឲ្យបុគ្គលដទៃទៀតអុកឡុកនិងបំផ្លាញសន្តិភាពនិងការបង្កើតចលាចលបំផ្លាញកិត្តិយសប្រទេសជាតិនិងសេចក្តីថ្លៃថ្នូររបស់ប្រទេសកម្ពុជាហើយលោកមើលអ្នកដែលធ្វើនេះខ្ញុំអត់ចង់និយាយរឿងនយោបាយទេប៉ុន្តែអ្នកដែលធ្វើនេះទី1គឺចង់បន្តបង្អាប់រាជរដ្ឋាភិបាលថារាជរដ្ឋាភិបាលគ្មានលទ្ធភាពក្នុងការគ្រប់គ្រងបែងចែកដីធ្លីឬដីធ្លីនៅប្រទេសកម្ពុជាដែលដឹកនាំដោយរាជរដ្ឋាភិបាលកម្ពុជានេះមានបញ្ហាអញ្ចឹងណាទី3អាទី2គឺគេចំណេញនយោបាយមួយដោយសារថាការអនុវត្តរបស់គេគឺបានជោគជ័យទី3គឺជាការញុះញង់បង្កអស្ថិរភាពមួយដោយសមត្ថកិច្ចនិងអ្នកដឹកនាំមិនបានគិតអំពីចេរភាពនយោបាយដែលក្រុមអគតិកំពុងតែធ្វើសកម្មភាពចាំឲ្យច្បាស់ចាំពាក្យហ៊ុនសុខាទៅបើមិនចេះធ្វើនយោបាយនឹងផ្លេចធ្វើនយោបាយស្រឡាញ់លៀបសក្ការៈស្រឡាញ់លុយនឹងទទួលភាពបរាជ័យហើយអញ្ចឹងបាទខ្ញុំជម្រាបជូនថ្នាក់ដឹកនាំហើយខ្ញុំក៏ធ្វើរបាយការណ៍មួយជូនទៅដល់ប្រធានក្រុមការងារនឹងធ្វើរបាយការណ៍មួយជូនទៅសម្ដេចក្លាហោបសខេងនិងសម្ដេចនាយកដែរអត់ឲ្យស្ថានភាពនេះអ្នកឯងទទួលជោគជ័យដោយសារការបំផ្លាញសន្តិភាពទៅទីប្រជាជន 86% ដែលបានបោះឆ្នោតជូនរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដឹកនាំប្រទេសភាពរីកចម្រើនដល់ប៉ុណ្ណេះហើយអ្នកចង់បំផ្លាញដោយសម្ដេចមានប្រសាសន៍អញ្ចឹងអ្នកហ៊ានបំផ្លាញរាជរដ្ឋាភិបាលក៏ត្រូវហ៊ានកំទេចជនបះបោរនោះដែរនេះនិយាយឲ្យចំហើយខ្ញុំជម្រាបព័ត៌មាននេះទៅឯកឧត្តមលោកជំទាវមួយចំនួនដែលស្រឡាញ់លៀបសការៈជាងស្រឡាញ់កិត្តិយសនិងសេចក្តីថ្លៃថ្នូរនៃប្រទេសជាតិណាអញ្ចឹង149កោសាបលីគេហៅតាមេឃុំគេហៅតាដែនរដ្ឋបាលសម្ដេចក្លាហោបសខេងបានដាក់ច្បាស់ណាអត្រា9នឹងស្អីអញ្ចឹងជំនាន់ឯកឧត្តមឈិតសុខុនគាត់អត់ចេះធ្វើការទេ
นี่ขย่มนี่ใจหาขย่มนี่ใจถ้าเรื่องวิเวทได้ที่กู้เชี่ยประทอดจนนั่งประทอดจนมันแม่นเรื่องวิเวทได้ที่รอเวียงยื่นเชี่ยซ่องนั่งประทอดจนด้วยตานี่เชี่ยสลาบนหรือก็เชี่ยวอดบ่วอดมีนจะมาพายหรือหนึ่งบ่วอดมีนจะมาพายไอ้หายเกิดทุ่งจังคลับเนี่ยใส่ไอ้เกลี่ยมีนเตียงแบบป้อนผมเปิลรอยเนี่ยสกเก็ตทัวร์ชีระบองปอดวอดกาเปียประพุทธศาสนารู้จิตศาสนาระบองรอดบ่กรองใต้ชีสลาบอนุตีทรงเปรซองกลมกุ้งนู้ทัวร์ชีตุ่มนัวเอากูเพียกีจังกูเพียกีไอ้ดอสไนเพลย์ฉบับนี้ไอ้ตื้ออาธมาในบนใจย่อยหายบัตรสัญจรหรือรอทับิบาหรือญาทอดแดงใดก็ท่ากับไหลนี้สำหรับผู้บอดบานให้กิจการผู้บอดนิมนต์ปองมาเบิ้งวิมีนไอตัวหัวเปลหายไอดอมจุดมินก็ชมสมจมเรียบได้ท่าไอดอมก็ยังไม่ก็ชมมันดังนะนี่ชมดีใจครั้งแต่ดีใจปอร์มินที่ไอ้สาคมบาสาคมมีนฉบับโอเคยืนดิยัยของพี่สาคมสมาคมมีนฉบับยืนตรึงใจดิยัยพี่สมาคมพรุ่งตัวตัวสกอตโดยฉบับหนึ่งอ่ะหนุ่มวอดโดยฉบับตามฉบับสไลปีสมาคมหนึ่งองค์การคราวรัฐบาลอันนั้นยืนดิยัยพลังฉบับเจ้าบุตรเซนสิยืนอัดไอ้ขยมทางขยมสหกุมมวยได้ขยมประกาศเคลียร์ใบรอยเนี่ยขยมเตียนปีกับปงสปื้อขยมเตียนปีกอกกองเตียนไอ้บ้านยำท่าสาโกบุยได้ขยมโจ้ตั้งแต่ดาวได้กับไหลนามวยอุตีห่อตาสมัติตะไคร่ตัวสควอเต้นี่ชิกาปันนี่ชิกาปันหาขยมในใจนี่นะโลมอนสินะขยมนึกแต่จังจูบโลกโลกพัดดังขยมกระด้อยเอาแต่ละกาขี้จัดกาตื้อรีไอการโลกจูบคลีจมูกขย่มขย่มสัมผัสโลกดาวใบบานไอกระซาโตตบจมูกกูเพียกที่ดาเตดาเตี้ยนพวกใดเนื้อโอดำไรนู้มันแมนมีดใดใต้เนี่ยใส่หมสวรรค์อะไรนู้เต้หาขย่มเนี่ยใจดาวปันเอตี้กบทางขย่มซ้ำกับนัดโลกใส่หมสวรรค์รีแมนไม่ขย่มเต้เอาแต่เธอเข้าบำเพ็ญไปเชื่อจนรอมือหมอก